ត្រីសិទ្ធិមនុស្សអន្តរជាតិនិងអ្នកច្បាប់ថាកម្ពុជារំលោភច្បាប់អន្តរជាតិ 100% ពេលដែលធ្វើច្បាប់រំលាយគណៈបកប្រឆាំងមន្ត្រីគណៈបកសង្គ្រោះជាតិនឹងពិនិត្យមើលលទ្ធភាពដើម្បីស្នើឲ្យកោជបបន្ថែមថ្ងៃចុះឈ្មោះបោះឆ្នោតដោយសារតែចំនួនអ្នកទៅចុះឈ្មោះបោះឆ្នោតនៅតិចតួចនៅឡើយប្រជាពលរដ្ឋថាការពង្រាយសមត្ថកិច្ចប្រដាប់ដោយអាវុធនៅក្នុងពិធីបុណ្យអុំទូកដូច្នេះធ្វើឲ្យពួកគាត់ភ័យខ្លាចឈើមូលរាប់រយម៉ែត្រគីបត្រូវបានចរាចរតាមទឹកចូលផ្ទៃអាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2រួមនឹងព័ត៌មានដទៃទៀតរបស់ទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃសុក្រទី3ខែវិច្ឆិកាឆ្នាំ2017បាទពីរដ្ឋធានី Washington ខ្ញុំបាទមួងណារ៉េតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទប្រទេសកម្ពុជាកំពុងតែរងការរិះគន់យ៉ាងចាស់ដៃពីអ្នកច្បាប់ជាតិនិងអន្តរជាតិដោយសារតែការអនុម័តវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតដែលប៉ុនប៉ងរំលាយគណៈបកប្រឆាំងទាំងកណ្ដាលទីបែបនេះមន្ត្រីច្បាប់ទាំងនោះអះអាងថាចំណាត់ការរបស់រដ្ឋាភិបាលលោកហ៊ុនសែនកំពុងរំលោភបំពានគោលការណ៍ច្បាប់ព្រហ្មទណ្ឌអន្តរជាតិនិងច្បាប់ជាតិយ៉ាងដំណំគោលការណ៍ច្បាប់ព្រហ្មទណ្ឌជាសកលចែងអំពីភាពគ្មានប្រតិសកម្មនៃច្បាប់ឬក៏ភាពគ្មានអានុភាពអនុវត្តថយក្រោយនៃច្បាប់លោក Brad Adams នាយកប្រតិបត្តិទទួលបន្ទុកផ្នែកអាស៊ីនៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ពន្យល់ហេតុផលដែលច្បាប់មិនអនុញ្ញាតឲ្យមានការអនុវត្តច្បាប់ធាក់ថយក្រោយបែបនេះគឺដើម្បីជៀសវាងការធ្វើច្បាប់តាមតែអំពើចិត្តដោយអ្នកគ្រប់គ្រងរដ្ឋលោក Brad Adams លើកឡើងបន្ថែមថានៅពេលដែលលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាកែប្រែច្បាប់ពាក់ព័ន្ធទៅនឹងការបោះឆ្នោតទាំង4ដើម្បីបដិសេធចោលលទ្ធផលបោះឆ្នោតឆ្នាំ2013មានន័យថាពួកគាត់បានបង្កើតវិធានឬក៏បញ្ញត្តិថ្មីដែលមិនមានទាល់តែសោះកាលពីពេលបោះឆ្នោតនៅឆ្នាំនោះលោកថានេះគឺជាការរំលោភច្បាប់អន្តរជាតិ 100% ក្រុមប្រឹក្សាធម្មនុញ្ញដែលមានសមាជិក9រូបហើយភាគច្រើនមានស្វាមីភក្តិចំពោះគណៈបកកណ្ដាលអំណាចនោះកាលពីថ្ងៃទី24ខែតុលាបានប្រកាសថាច្បាប់ស្តីពីវិសោធនកម្មច្បាប់ទាំង4គឺស្របតាមរដ្ឋធម្មនុញ្ញតំណាងរាជគណៈបកប្រជាជនកម្ពុជាលោកជាមយាបថ្លែងនៅក្នុងរដ្ឋសភានៅមុនពេលអនុម័តច្បាប់ទាំងនេះនៅថ្ងៃទី16ខែតុលាថាអំពើរបស់លោកកឹមសុខាគណៈបកកណ្ដាលអំណាចមិនអាចលើកលែងឲ្យបានទេហើយវិសោធនកម្មច្បាប់ទាំង4នោះគឺដើម្បីលើកកម្ពស់នីតិរដ្ឋនៅកម្ពុជាក៏ប៉ុន្តែលោក Brad Adams អះអាងថាការដែលលើកឡើងរបស់តំណាងរាជគណៈបកកណ្ដាលអំណាចដែលថាវិសោធនកម្មច្បាប់ទាំង4នៅក្នុងបំណងលើកកម្ពស់នីតិរដ្ឋនៅកម្ពុជានោះគឺជារឿងភូតភរនិងគួរឲ្យអស់សំណើចខ្លាំងណាស់លោក Brad Adams ដែលធ្លាប់ជាទីប្រឹក្សាច្បាប់ឲ្យរដ្ឋសភាកម្ពុជានៅក្នុងអាណត្តិទី1ហៅស្ថាប័នជាតិកម្ពុជាមួយនេះថាជារដ្ឋសភាឆាកល្ខោនដែលចាំតែប្រថាប់ត្រាឲ្យប្រធានគណៈបករបស់ខ្លួនតែប៉ុណ្ណោះឯង I don't even understand why they bothered going to the National Assembly because ខ្ញុំមិនយល់ថាហេតុអ្វីបានជាពួកតំណាងរាស្ត្រទាំងនោះមកប្រជុំនៅសភាឲ្យខាតពេលធ្វើអ្វីពីព្រោះពួកគេចាំតែស្ដាប់បញ្ជារបស់លោកហ៊ុនសែនដដែលនឹងដោយមិនខ្វល់ខ្វាយអំពីការគោរពរដ្ឋធម្មនុញ្ញឬកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនឡើយនៅក្នុងអង្គសភាពួកគេមិនដែលចំណាយពេលជជែកដេញដោលអំពីខ្លឹមសារនិងផលវិបាកនៃច្បាប់ដែលពួកគេបង្កើតឡើយឧទាហរណ៍រដ្ឋធម្មនុញ្ញចែងច្បាស់ថាមិនអាចដកអភ័យឯកសិទ្ធិរបស់តំណាងរាស្ត្របានលុះត្រាតែរដ្ឋសភាមានសម្លេងគាំទ្រ2/3ប៉ុន្តែគេមិនខ្វល់ពីបញ្ហានេះហើយដកអភ័យឯកសិទ្ធិរបស់លោកកឹមសុខារដ្ឋធម្មនុញ្ញកំណត់ថាគ្មានតំណាងរាស្ត្រណាអាចត្រូវបានចាប់ខ្លួនលុះត្រាតែមានប្រព្រឹត្តបទល្មើសជាក់ស្ដែងប៉ុន្តែលោកកឹមសុខាត្រូវបានចាប់ខ្លួនដោយចោទពីអំពើមួយដែលកើតឡើងជាច្រើនឆ្នាំមកហើយនោះមិនមែនជាបទល្មើសឧក្រិដ្ឋតទៅទៀតទេវាគ្រាន់តែជាការបញ្ចេញមតិដោយសន្តិវិធីប៉ុណ្ណោះ បាទចំណែកឯមន្ត្រីផ្នែកច្បាប់និងអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោត Conference លោកយាងសុធារាមានប្រសាសន៍ថាគោលការណ៍ច្បាប់គេមិនអាចធ្វើដូច្នេះបានទេលោកប្រៀបធៀបទៅនឹងល្បែងកីឡាមួយដែលគេចាប់ផ្ដើមហើយគេត្រូវតែលេងវាឲ្យចប់ចុងចប់ដើមដោយផ្អែកទៅលើច្បាប់ឬក៏វិធានដែលព្រមព្រៀងគ្នារួចហើយលោកថាគេមិនអាចកំពុងតែលេងស្រាប់តែភាគីមកខាងលំប៉ាទៀមទាឲ្យបង្កើតវិធានថ្មីឬក៏កែប្រែច្បាប់ថ្មីមួយពាក់កណ្ដាលទីដូច្នេះនោះទេស្របពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងតែរងការរិះគន់ជុំទិសកូនប្រុសច្បងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនម៉ាណែតឯណោះ
បានសរសេរតាម Facebook នៅថ្ងៃទី1 ខែវិច្ឆិកាដោយបកប្រែសម្ដីអតីតនាយករដ្ឋមន្ត្រីអង់គ្លេសលោក Winston Churchill ថាអ្នកមិនអាចទៅដល់គោលដៅរបស់អ្នកបានទេបើអ្នករវល់តែឈប់ដើម្បីរើសដុំថ្មគប់ឆ្កែទាំងអស់ដែលកំពុងតែព្រុសដាក់អ្នកនៅតាមផ្លូវនោះលោកហ៊ុនម៉ាណែតបានសរសេរបន្ថែមថាហេតុដូច្នេះអ្នកត្រូវតែផ្ដោតអារម្មណ៍បន្តដំណើរទៅមុខឆ្ពោះទៅរកគោលដៅដែលអ្នកត្រូវទៅតែតើទៅនឹងគោលដៅដែលត្រូវទៅនេះតុលាការកំពូលនឹងបើកសវនាការជំនុំជម្រះរឿងក្តីដែលក្រសួងមហាផ្ទៃប្តឹងរំលាយគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី16 ខែវិច្ឆិកាខាងមុខមន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានធ្លាប់ប្រាប់សារព័ត៌មាននៅក្នុងស្រុកថាព្រះអាទិត្យនឹងលិចនៅថ្ងៃទី16 ខែវិច្ឆិកានោះគណៈបតិភូសភាអឺរ៉ុបថ្មីនេះក៏បានប្រមានរដ្ឋាភិបាលកម្ពុជាថាអឺរ៉ុបអាចនឹងចាត់វិធានការជំវិញជំនួយផ្នែកអភិវឌ្ឍនិងការអនុគ្រោះពន្ធប្រសិនបើស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានៅតែមានភាពដុនដាបខ្លាំងដោយសារតែការធ្វើទុកបុកម្នេញគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចំណែកឯសមាជិកប្រសិទ្ធិអាមេរិកមកពីខាងគណៈបកសាធារណរដ្ឋវិញគឺលោក Ted Cruz ក៏បានប្រមានការពីពេលថ្មីនេះគឺថ្ងៃទី31 ខែតុលាថាបើសិនជារដ្ឋាភិបាលមិនដោះលែងលោកកឹមសុខាឲ្យបានមុនថ្ងៃទី9 ខែវិច្ឆិកានោះទេលោកនឹងធ្វើយុទ្ធនាការដើម្បីឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលកម្ពុជាឲ្យខាងតែបានមកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានឲ្យដឹងថាប្រជាពលរដ្ឋប្រមាណជាង1លាន1សែនស្មើនឹងជាង 70% នៅមិនទាន់បានចុះឈ្មោះនៅឡើយទេស្របពេលដែលការចុះឈ្មោះបោះឆ្នោតនៅសល់តែ6ថ្ងៃទៀតប៉ុណ្ណោះដែលនឹងត្រូវបិទបញ្ចប់ការប៉ាន់ស្មានពលរដ្ឋខ្មែរនៅដែលត្រូវទៅចុះឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីចុះឈ្មោះបោះឆ្នោតឆ្នាំ2017មានប្រជាពលរដ្ឋចំនួន1លាន6សែននាក់ឯណោះគិតមកត្រឹមថ្ងៃទី31 ខែតុលាពលរដ្ឋខ្មែរជាង 47,800 នាក់ស្មើនឹងជាង 29% បានទៅចុះឈ្មោះបោះឆ្នោតពលរដ្ឋចំនួនជាង 15,000 នាក់ត្រូវបានលុបឈ្មោះចេញពីបញ្ជីឆ្នាំ2017ហើយពលរដ្ឋជាង 5,000 នាក់បានកែតម្រូវឈ្មោះការចុះឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី9 ខែវិច្ឆិកាខាងមុខនេះសង្គមស៊ីវិលឲ្យដឹងថាមូលហេតុដែលការចុះឈ្មោះបោះឆ្នោតនៅមានចំនួនតិចនៅឡើយនេះគឺដោយសារតែមានហេតុផលមួយចំនួនដូចជាស្ថានភាពនយោបាយច្របូកច្របល់ដូចជាការធ្វើច្បាប់រំលាយគណៈបកប្រឆាំងការចាប់ចងលោកកឹមសុខាដែលធ្វើឲ្យពលរដ្ឋនឿយណាយអ្នកខ្លះក៏អស់ជំនឿទៅលើការបោះឆ្នោតនិងការបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យរួមទាំងការបិទស្ថានីយ៍ផ្សាយបន្តផ្ទាល់របស់វិទ្យុជាង30និងស្ថាប័នអង្គការអន្តរជាតិនិងជាតិនិងហេតុផលមួយចំនួនផ្សេងទៀតមន្ត្រីជាន់ខ្ពស់នឹងជាមេក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកសុនឆៃឯណោះបានប្រាប់អាស៊ីសេរីឲ្យដឹងនៅថ្ងៃទី3 ខែវិច្ឆិកានេះថាដោយសារតែចំនួនប្រជាពលរដ្ឋចុះឈ្មោះបោះឆ្នោតនៅមានចំនួនតិចតួចនៅឡើយនោះហើយការចុះឈ្មោះបោះឆ្នោតនឹងបិទបញ្ចប់នៅក្នុងរយៈពេល6ថ្ងៃដល់ខ្លីខាងមុខនេះហេតុនេះកោជបគប្បីពន្យាពេលវេលាចុះឈ្មោះបោះឆ្នោតបន្តទៀតដើម្បីអាចឲ្យប្រជាពលរដ្ឋឬក៏ពលករខ្មែរនៅឯក្រៅប្រទេសដែលខកខានមិនបានទៅចុះឈ្មោះបោះឆ្នោតនឹងអាចមានលទ្ធភាពចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាលោកបន្តថាគណៈបក្សសង្គ្រោះជាតិនឹងសិក្សាអំពីករណីនេះហើយនឹងស្នើឲ្យកោជបពន្យាពេលចុះឈ្មោះបន្តទៀតនៅពេលខាងមុខនេះជាបន្តទៅទៀតនេះយើងនឹងជួបសម្ភាសជាមួយនឹងមន្ត្រីអង្គការ Conferel បាទគឺលោកកនសាវាងឯណោះទេដើម្បីស្ដាប់ពន្យល់តកតងជាមួយនឹងការដែលត្រូវធ្វើបន្តទៅទៀតនេះបាទសូមជម្រាបសួរលោកកនសាវាងបាទជំរាបសួរបាទលោកកនសាវាងសូមអរគុណដែលលោកផ្ដល់ឱកាសនៅពេលនេះទោះជាកំពុងតែជាប់រវល់រឿងបនអមទូកនៅក្នុងនេះគឺសំណួរដំបូងតើបើសិនជានៅសល់តែ6ថ្ងៃទៀតទេចប់ហើយការដែលត្រូវចុះឈ្មោះបោះឆ្នោតនេះហើយកោជបបានដឹងហើយគឺកាលពីដើមឡើយនៅពេលដែលមានការចុះឈ្មោះនឹងវាច្រើនអញ្ចឹងទៅពេលសម្រាប់អីហ្នឹងថែមថ្ងៃតែសម្រាប់លើកមុនហ្នឹងដូចបនជុំអីអត់បានថែមទេគឺថាសុខចិត្តសម្រាប់ដែរអញ្ចឹងទៅដែលធ្វើឲ្យ3ថ្ងៃហ្នឹងគឺរសាត់បាត់ទៀតតើអាចនឹងមានការបន្តចុះឈ្មោះទៀតទេហើយបើមានការបន្តចុះឈ្មោះហ្នឹងគឺអាចនឹងដោយសារកត្តាអីដែរបាទ
បាទសូមអរគុណបើយើងមើលមែនតើអ្វីដែលយើងជជែកបានជួបជាមួយនឹងខាងកោជបគឺថាមិនមានការបន្ថែមថ្ងៃសម្រាប់ការចុះឈ្មោះឆ្នោតទេក៏ប៉ុន្តែតាមបទពិសោធន៍កន្លងមកនៅពេលដែលបុណ្យឬក៏ថាចុងពេលវេលាប្រជាពលរដ្ឋយើងច្រើនតែសម្រុកដើម្បីចេញទៅចុះឈ្មោះបោះឆ្នោតហើយក្នុងចំណុចនេះខាង Conference មិនបានទាន់បានជជែកគ្នាឲ្យអស់លទ្ធភាពនៅឡើយទេដោយសារតែយើងនឹងពេលប្រជុំហើយយើងនឹងត្រឡប់ទៅវិញយើងនឹងសិក្សាមើលតួលេខនឹងបន្តទៀតថាតើកំណើននៃប្រជាពលរដ្ឋនេះមានការកើនឡើងទៀតដែរឬក៏អត់ទេពីព្រោះអីដោយសារតែរយៈពេលប្រមាណខែរយៈពេល63ថ្ងៃនេះបាទគឺថាកំណើននៃជីវរដ្ឋគឺថាมันមានច្រើនទេគឺថាលបឿននឹងហាក់ដូចជាអស់ហើយដូចខ្ញុំធ្លាប់ជម្រាបពីខាងដើមអញ្ចឹងថាបញ្ហាដែលអស់ហ្នឹងគឺវាមិនមែនអស់ដោយសារតែមនុស្សនៅក្នុងហ្នឹងគឺនៅសល់ច្រើនទេគឺថាការសល់ច្រើនហ្នឹងគឺសល់ច្រើនទៅលើអ្នកដែលចំណាក់ស្រុកអញ្ចឹងហើយបានជាយើងមើលសន្ទុះបន្តទៀតថាចុងរយៈពេល3ថ្ងៃឬក៏2ថ្ងៃនេះតើសន្ទុះវាប៉ុន្មានហើយយើងនឹងជជែកបន្តទៀតបើសិនជាកំណើននៅចុងនេះមានច្រើនយើងនឹងអាចសំណូមពរសូមបន្ថែមទៀតទៅខាងកោជបបាទដោយលោកកនសវាងមានប្រសាសន៍រួចទៅហើយការចុះឈ្មោះនេះក៏មានមតិប្រជាពលរដ្ឋនៅតាមទីផ្សេងហ្នឹងថាកន្លែងខ្លះនោះគឺមិនទាំងមានមនុស្សម្នាក់ផងទៅចុះឈ្មោះនៅក្នុងមួយថ្ងៃដោយសារតែលោកមានប្រសាសន៍អញ្ចឹងវាស្របគ្នាទៅនឹងតួលេខដែលថាអស់ហើយអ្នកដែលត្រូវចុះឈ្មោះនៅក្នុងស្រុកហ្នឹងអស់ហើយនៅតែពលករចំណាក់ស្រុកតែប៉ុណ្ណោះឯងដូច្នេះបើឧទាហរណ៍ថាមានការអំពាវនាវដើម្បីឲ្យបន្តពេលវេលាចុះឈ្មោះអញ្ចឹងទៀតហ្នឹងគឺទាល់តែផ្ដល់លទ្ធភាពទៅឲ្យពលករនៅឯក្រៅប្រទេសនោះអញ្ចឹងហើយបើការដែលឲ្យពលករនៅក្រៅប្រទេសចុះឈ្មោះនោះកន្លងមកដូចជាឮថាមិនអាចទៅរួចទេតើបើសិនជាគណៈបកសង្គ្រោះជាតិឬក៏បើសិនជាភាគីណាស្នើតើលោកគិតថាអាចនឹងមានលទ្ធភាពអញ្ចឹងទៅកើតទេមើលទៅបាទតាមពិតមែនទេទៅវាមានចំណុចជាច្រើនដែលអាចដោះស្រាយបានក៏ប៉ុន្តែលើកលែងតែភាគីពាក់ព័ន្ធហ្នឹងជាពិសេសស្ថាប័នកោជបក៏ដូចជារដ្ឋាភិបាលហ្នឹងលោកបានបើកដែរឧទាហរណ៍ហើយយើងមើលការស្នើសុំបន្ថែមគិតគូរដល់បងប្អូនប្រជាពលរដ្ឋដែលជាកម្មករលោកចំណាក់ស្រុកនៅខាងក្រៅនេះតាមពិតមែនទែនទៅចុងខែ8នេះគឺថាខាងគណៈបកសង្គ្រោះជាតិលោកធ្លាប់បានធ្វើស្នើសុំធ្វើវិសោធនកម្មច្បាប់ម្ដងទៅហើយទាក់ទងនឹងរឿងការចុះឈ្មោះក៏ដូចជាការបោះឆ្នោតបងប្អូនជាពលករដែលលោកបានចំណាក់ស្រុកនៅខាងក្រៅក៏ប៉ុន្តែមកដល់ពេលនេះវិសោធនកម្មច្បាប់នេះគឺថាទៅបានបិទនៅរដ្ឋសភាដដែលទី2យើងធ្លាប់បានទៅជែកអំពីដំណោះស្រាយមួយទៅជួនអាសាសមួយទៅខាងកោជបដែរគឺតាក់ទងនឹងការចុះឈ្មោះនៅខាងក្រៅមិនទូទាំងគ្រប់ខេត្តដែលមានសំទោសមិនទូទាំងប្រទេសណាដែលមានពលករចំណាក់ស្រុកទេគឺថាសូមឲ្យសាក់លបងតែត្រឹមថៃមួយសិនក៏បានដែរក៏ប៉ុន្តែករណីនេះត្រូវបានស្ថាប័នកោជបលោកបដិសេធជាពិសេសគឺការស្នើសុំឲ្យមានការចុះឈ្មោះនៅតាមព្រំដែននៃជាដើមអញ្ចឹងបាទដែលបង្កើនព្រំដែនជាដើមប៉ុន្តែលទ្ធភាពគឺថាអត់អាចទៅរួចទេដោយសារតែកោជបបានបដិសេធថាមិនមានច្បាប់ទេហើយលើកការឆ្នាំ2016មានការបើកចន្លោះសម្រាប់ការចុះឈ្មោះនេះនៅតាមព្រំដែនដែរដូចនៅខាងប៉ោយប៉ែតអីជាដើមនិងព្រំដែនមួយចំនួនក៏ប៉ុន្តែឆ្នាំ2017នេះគឺថាត្រូវបានក្រសួងមហាផ្ទៃចេញនៅគេហៅស្ដីណែនាំមួយគឺធ្វើឲ្យសម្រាប់ការចេញឯកសារនេះតែម្ដងអញ្ចឹងការស្ដីណែនាំសម្រាប់ការចេញឯកសារនេះគឺថាมันបានផ្ដល់លទ្ធភាពឲ្យបានស្រួលទៅដល់បងប្អូនជាបរិបទដែលលោកបានចំណាក់ស្រុកនេះធ្វើការចុះឈ្មោះបោះឆ្នោតទេវាបានប្រកបភាពស្មុគស្មាញទៅដល់គាត់ទៅវិញហើយភាពស្មុគស្មាញនេះទៅហើយគឺជាកត្តាមួយដែលអ្នកដែលធ្វើការចំណាក់ស្រុកនៅបូតនៅខាងក្រៅដូចជានៅថៃជាដើមវិលត្រឡប់មកចុះទៅព្រំដែនគឺអត់អាចចុះបានទេបាទដោយសារតែរឿងពាក់ព័ន្ធនឹងរឿងឯកសារព្រោះឯកសារហើយនឹងនីតិវិធីនេះគឺថាស្មុគស្មាញនៅត្រង់ចំណុចដែលពេលជាពេលវេលាហើយពេលវេលាហើយការសុំនឹងត្រូវបញ្ជាក់ច្រើនកន្លែងទៀតមុនដល់បានសម្រាប់ចេញបញ្ជីបញ្ជាក់ទីលំនៅទាំងនេះគឺជាបញ្ហាបាទ
សំណួរខ្ញុំចង់ក្រោយសម្រាប់ពេលនេះគឺលោកកនសវាងតើនៅពេលដែលមាននីតិវិធីស្មុគស្មាញមានកង្វល់បែបនេះស្ថាប័នណាខ្លះហើយទេតាក់ទងជាមួយអង្គការសង្គមស៊ីវិលជាពិសេសដូចជាអង្គការ Khmer របស់លោកនឹងមានបានរៀបចំជាអនុសាសន៍ឬក៏កង្វល់នឹងស្នើទៅក្រសួងមហាផ្ទៃក៏ដូចជាភាគីដែលពាក់ព័ន្ធឲ្យជួយដោះស្រាយដែរទេឬក៏គ្រាន់តែជាកង្វល់បែបទូទៅហើយមិនមានលទ្ធភាពអីអាចនឹងទទូចឬក៏ស្នើឲ្យខាងស្ថាប័នមានសមត្ថកិច្ចជួយដោះស្រាយអាហ្នឹងទេបាទតាមពិតមែនទែនទៅយើងអត់បានដាក់លិខិតឬក៏ជជែកជាមួយនឹងក្រសួងមហាផ្ទៃទេក៏ប៉ុន្តែយើងបានផ្ដល់ជាអនុសាសន៍ទាំងអស់នេះជូនដល់ស្ថាប័នកោជបផងដែរយើងបានទៅជួបគ្នាតាំងពីថ្ងៃទី4ខែ10នេះបាទខែតុលានេះហើយបានជជែកពីបញ្ហានៃការទុកកង្វល់ទាំងអស់នេះដែរជូនទៅដល់ខាងស្ថាប័នកោជបក៏ប៉ុន្តែអ្វីដែលលោកបានឆ្លើយតបវិញថាលោកមិនបានទទួលមិនដឹងណាមួយតាក់ទងអំពីបញ្ហានៃឯកសារនេះទេតែសូមជម្រាបថាឯកសារនេះបើយើងគិតមែនទែនទៅគឺមានន័យថាតទៅដល់កោជបបានលោកដឹងក្រុមសំទោសក្រុមចុះឈ្មោះឆ្នោតបានដឹងក៏ប៉ុន្តែឯកសារនេះវាអត់បានឆ្លងដៃទៅដល់ក្រុមចុះឈ្មោះឆ្នោតទេគឺវានៅប៉ូលីសប៉ុស្តិ៍ព្រោះការដែលធ្វើរដុំគឺធ្វើនៅក្រុមប្រឹក្សាគុំសង្កាត់ឬមួយក៏មេគុំចៅសង្កាត់ជាអ្នកចេញឲ្យតែនីតិវិធីស្ដីណែនាំក្រោយផុសក្រសួងមហាផ្ទៃពីឬក៏អន្តរក្រសួងនេះបាទគឺចេញនៅត្រឹមតែចេញនៅប៉ូលីសប៉ុស្តិ៍ដែលលោកទៅសុំការអនុញ្ញាតហ្នឹងអញ្ចឹងប៉ូលីសប៉ុស្តិ៍គឺមានន័យថាវាអត់បានឆ្លងកាត់នៅដល់ក្រុមចុះឈ្មោះឆ្នោតទេហេតុនេះហើយក្រុមចុះឈ្មោះឆ្នោតមកដល់ថ្ងៃនេះមិនទាន់បានទទួលបណ្ដឹងណាមួយតាក់ទងរឿងការចុះឈ្មោះឆ្នោតទេបាទនេះហើយគឺជាបញ្ហាដែលមិនបានឆ្លងកាត់ទៅដល់ក្រុមកោជបហើយអនុសាសន៍នេះយើងបានជជែករួចហើយបាទប៉ុន្តែមិនមានដំណោះស្រាយទេបាទខ្ញុំសូមអរគុណលោកកនសវាងបាទសូមជម្រាបលាបាទសូមអរគុណជម្រាបលាបាទបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកឥឡូវយើងមកមើលព័ត៌មានតាក់ទងជាមួយនឹងពិធីបុណ្យអុំទូកវិញម្ដងប្រជាពលរដ្ឋដែលមកកំសាន្តនៅក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះប្រខែនឹងអកអំបុកសម្ដែងការហួសចិត្តចំពោះកន្លែងផ្ញើម៉ូតូនិងឡានដែលយកតម្លៃខ្ពស់នៅក្នុងពេលដែលមានពិធីបុណ្យប្រពៃណីដ៏ធំដូច្នេះសម្បត្តិផ្ញើម៉ូតូដែលដាក់តម្លៃត្រឹមតែ 1000 រៀលប៉ុណ្ណោះក៏ប៉ុន្តែជាក់ស្ដែងពលរដ្ឋត្រូវចំណាយលុយដល់ទៅ 5000 រៀលសម្រាប់ម៉ូតូមួយគ្រឿងចំណែកឯរថយន្តគឺមួយគ្រឿងតម្លៃ 10000 រៀលអ្នកផ្ញើម៉ូតូម្នាក់លើកឡើងថាលោកត្រូវបង្ខំចិត្តផ្ញើម៉ូតូព្រោះអាជ្ញាធរបានបិទផ្លូវមិនឲ្យជិះចូលកន្លែងកម្សាន្តនោះទេលោកបន្តថាការយកថ្លៃបែបនេះគឺធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់ប្រជាពលរដ្ឋយ៉ាងខ្លាំងមន្ត្រីសាលារាជធានីក៏បានមន្ត្រីសាលារាជធានីភ្នំពេញនឹងបានទទួលព័ត៌មានទាំងអស់នេះហើយក៏បានប្រាប់ទៅអាជ្ញាធរមានសមត្ថកិច្ចនៅតាមមូលដ្ឋាននានានៅក្នុងខណ្ឌនឹងឲ្យចុះផ្សព្វផ្សាយអប់រំណែនាំកុំឲ្យមានការយកថ្លៃពេកដែរនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាគឺលោកសនជ័យមានប្រសាសន៍ថានៅកម្ពុជាឲ្យតែមានឱកាសពិធីបុណ្យទានម្ដងគឺតែងតែកើតមានអំពើកេងប្រវ័ញ្ចនិងអំពើអសិលធម៌បាទលោកនាងជាទីមេត្រីពលរដ្ឋដែលចូលរួមព្រះរាជពិធីបុណ្យអុំទូកនៅរាជធានីភ្នំពេញនឹងលើកឡើងថាពួកគេភ័យខ្លាចនៅពេលដែលឃើញក្រុមសមត្ថកិច្ចចម្រុះរាប់រយនាក់ដាក់ពង្រាយស្ពាយកំភ្លើងដើរបង្ហាញពេញទីសាធារណៈទោះបីជារដ្ឋាភិបាលលោកហ៊ុនសែនចេញមុខប្រកាសក្តែងថាប្រទេសកម្ពុជាកំពុងតែមានសុខសន្តិភាពពេញលេញហើយក្តីក៏ប៉ុន្តែប្រជាពលរដ្ឋដើរលេងកម្សាន្តនៅក្នុងពិធីបុណ្យអុំទូកឆ្នាំនេះបែរជាយល់ថាប្រទេសនេះដូចជាកំពុងមានអំពើភេរវកម្មឬក៏ជាប្រទេសទើបរំដោះបានចេញពីសង្គ្រាមទៅវិញការយល់ឃើញរបស់ប្រជាពលរដ្ឋដូច្នេះក៏ព្រោះតែក្រុមសមត្ថកិច្ចចម្រុះនឹងកាន់អាវុធគ្រប់ដៃដោយគ្មានបិទបាំងហើយដើរជាក្បួននៅគ្រប់ទីតាំងសាធារណៈដែលជាកន្លែងដើរលំហែរបស់ប្រជាពលរដ្ឋម្នាក់ប្រាប់ថាដោយសារតែនៅកន្លែងណាក៏លោកឃើញមានសមត្ថកិច្ចស្ពាយកំភ្លើងដើរធ្វើពិធីដែលកំពុងតែសប្បាយនោះក៏បានคล้ายទៅជាពិធីដែលគួរឲ្យបារម្ភពីសុវត្ថិភាពទៅវិញលោកថាបុណ្យអុំទូកឆ្នាំនេះមានកងកម្លាំងប្រដាប់អាវុធច្រើនជាងឆ្នាំមុនពលរដ្ឋម្នាក់ទៀតថាលោកមានការភ្ញាក់ផ្អើលនៅពេលដែលឃើញសមត្ថកិច្ចយ៉ាងច្រើនដាក់ពង្រាយនៅតាមផ្លូវនិងទីប្រជុំជន
ពលរដ្ឋរូបនោះយល់ថាលោកមិនជំទាស់ទៅនឹងការដាក់ពង្រាយកងកម្លាំងដើម្បីថែរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់នោះទេក៏ប៉ុន្តែគួរកុំបង្ហាញរូបភាពសមត្ថកិច្ចស្ពាយកំភ្លើងដើរនឹងខ្លាំងពេកស្នងការនគរបាលរាជធានីភ្នំពេញលោកជួនសវណ្ណឯណោះឲ្យដឹងថាដើម្បីការពារសុវត្ថិភាពនិងសណ្ដាប់ធ្នាប់នៅក្នុងពិធីបុណ្យអុំទូកដូច្នេះគឺត្រូវតែមានការពង្រាយកងកម្លាំងចម្រុះជាង 10000 នាក់លោកអះអាងថាកងកម្លាំងដែលដាក់ការពារយ៉ាងតឹងរ៉ឹងបែបនេះគឺដើម្បីធានាសុខសុវត្ថិភាពពេញលេញជូនដល់ប្រជាពលរដ្ឋក៏ប៉ុន្តែអ្នកសិក្សាអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីឯណោះយល់ផ្សេងពីនេះលោកថាការពង្រាយកងកម្លាំងច្រើនដែលមានប្រដាប់អាវុធគ្រប់ដៃដូច្នេះគឺធ្វើឲ្យប្រជាពលរដ្ឋនិងភ្ញៀវទេសចរភ័យខ្លាចទៅវិញទេលោកបន្តថាកងកម្លាំងទាំងនេះទន្ទឹមនឹងការងារសន្តិសុខក៏អាចជាការត្រៀមទប់ស្កាត់ក្នុងករណីផ្ទុះបាតកម្មឬក៏បាតុភិបអ្វីមួយខណៈដែលបញ្ហានយោបាយកំពុងតែកើនឡើងកម្ដៅខ្លាំងបាទលោកនាងជាទីមេត្រីមន្ត្រីសាលារាជធានីភ្នំពេញអះអាងថាប្រជាពលរដ្ឋដែលចូលរួមកំសាន្តនៅក្នុងពិធីបុណ្យអុំទូកនៅថ្ងៃទី1នេះមានចំនួនចន្លោះពី500000ទៅ60000នាក់ព្រះរាជពិធីបុណ្យអុំទូកឆ្នាំនេះមានទូកមកចូលរួមប្រកួតប្រជែងសរុបចំនួន137គូឬស្មើនឹង274ទូកនៅទូទាំងប្រទេសសូមអញ្ជើញលោកនាងទស្សនារូបភាពនៃការប្រណាំងទូកនេះដូចតទៅតាមដែលរៀនទៅបានឲ្យចាក់ដៃគូខ្លួនឲ្យបាន51គូដែលមានលេខ101កំពីព្រៃម៉ៅហោះទៅសែនជ័យដើម្បីមកប្រហែលជាសាសនាព្រះមហាក្សត្រទូព្រះបង្គំជាខ្ញុំស្បគ្នាបាទមិនតែប្រមាថជុំទៀតទេគឺខ្សែទឹកខាងក្រៅXO ដែលចូលផ្សេងជ័យដែលបានទទួលអាណាទីហើយហើយអាក្រៅទីហើយបាទខ្ញុំមើលម្ដងណាបនអុំទូកនេះវាសំខាន់របស់ប្រជាជនខ្មែរយើងទាំងអស់គ្នាបាទហើយជានេះជាបនរបស់ព្រះមហាក្សត្ររបស់ស្ដេចយើងធ្វើបនអុំទូកនេះសម្រាប់អរគុណដល់អ្នកចំនួនមុនផងដែលបានវាឈ្នះលើខ្មាំងនឹងផងអរគុណដល់ទលេដែលបានដល់ទឹកដល់អីឲ្យយើងគ្នាប្រជាជនហ្នឹងបាទលោកនាងទើបបានតាទស្សនាទស្សនវិជ្ជារូបភាពវីដេអូដែលថតផ្ទាល់ពីពិធីបុណ្យអុំទូកនៅឯមុខព្រះបរមរាជវាំងខាងបងប្អូនពលរដ្ឋខ្មែរក្រោមឯណោះវិញបាទគឺបានអះអាងថាពួកគាត់នឹងសុកចិត្តខ្ចីលុយគេដើម្បីទិញទូកមួយគឺទូកងមួយនឹងចូលរួមប្រណាំងនៅខាងមុខព្រះបរមរាជវាំងគេដែរនៅក្នុងពិធីបុណ្យអុំទូកនៅឆ្នាំនេះ
ការចូលរួមបណ្ណាំងទូកនៅឆ្នាំនេះគឺជនជាតិខ្មែរដើមកម្ពុជាក្រោមយល់ថាដើម្បីចូលរួមរក្សាអត្តសញ្ញាណខ្មែរក្រោមគឺជនជាតិខ្មែរដើមនឹងចង់ប្រាប់ពិភពលោកថាខ្មែរកម្ពុជាក្រោមនៅតែរក្សាប្រពៃណីនេះបានយ៉ាងល្អលោកវ៉ានសុមេតរាយការណ៍ជំវិញព័ត៌មាននេះក្រោមក្រសែភ្នែកទស្សនិកជនជាច្រើនអ្នកនៅអមតាមមាត់ទន្លេសាបម្ដុំព្រះបរមរាជវាំងទូកងឈ្មោះខ្មែរកម្ពុជាក្រោមមានជ័យបានបង្ហាញខ្លួននិងបានបោះពួរយ៉ាងលឿនលើផ្ទៃទឹកឯកសណ្ឋានរបស់ទូកខ្មែរក្រោមមាន3ពណ៌គឺម្ដុំចំណុះក្បាលទូកមានពណ៌ខៀវចំណុះកណ្ដាលទូកមានពណ៌លឿងនិងម្ដុំកន្ទុយទូកមានឯកសណ្ឋានពណ៌ក្រហមទូកងខ្មែរកម្ពុជាក្រោមយើងនៅឆ្នាំនេះទូកងខ្មែរកម្ពុជាក្រោមមានជ័យបានរចនាថ្មីដោយទិញទូកថ្មីមួយដើម្បីប្រកួតប្រាថ្នាជ័យជំនះលេខ1នៅឆ្នាំនេះប្រធានគណៈកម្មការទូកងខ្មែរកម្ពុជាក្រោមមានជ័យគឺលោកប៊ុនមនីរៀបរាប់ថាដោយសារតែទូកងខ្មែរកម្ពុជាក្រោមមានជ័យដែលអមរាល់ឆ្នាំមានសភាពចាស់ទ្រុឌទ្រោមនិងពិបាកក្នុងការកែសម្រួលយកមកអមវិញបានគណៈកម្មការទូកបានសម្រេចទិញទូកថ្មីដើម្បីចូលរួមប្រកួតប្រជែងនៅឆ្នាំនេះលោកប៊ុនមនីអះអាងថាទូកងដែលទិញថ្មីនេះគណៈកម្មការមិនមានថវិកាគ្រប់គ្រាន់សម្រាប់ទិញទូកទេគឺជំពាក់គេទាំងស្រុងហើយការជំពាក់នេះគឺត្រូវបែងចែកជា2គឺ1ជំពាក់លុយរបស់គណៈកម្មការទូកនិងទី2ជំពាក់លុយម្ចាស់ទូកតែយ៉ាងណាលោកគណៈកម្មការទូកសង្ឃឹមថាអាចធ្វើឲ្យខ្មែរនិងបរទេសនៅទូទាំងពិភពលោកបានដឹងថាខ្មែរក្រោមគឺជាជនជាតិខ្មែរពីបរមបុរាណមកទូកងខ្មែរកម្ពុជាក្រោមមានជ័យគឺជាទូកខ្នាតអន្តរជាតិដែលមានចំណុះ22នាក់ប្រវែង18ម៉ែត្រធ្វើពីដើមគគីរទាំងមូលដោយលងចូលក្នុងនិងមានតកែមពីលើបន្តិចដើម្បីការពារកុំឲ្យទឹកចូលក្នុងទូកនៅពេលប្រើកម្លាំងខ្លាំងពេលប្រណាំងលោកប៊ុនមនីមើលឃើញថាទូកងថ្មីរបស់ខ្មែរកម្ពុជាក្រោមនេះលឿនជាងមុននិងមានសង្ឃឹមថាទទួលបានជ័យលាភីលេខ1ក្នុងឆ្នាំនេះលោកអះអាងថាថ្មីបើទូកនេះឈ្មោះខ្មែរកម្ពុជាក្រោមនឹងទទួលបានការឧបត្ថម្ភជ្រោមជ្រែងពីខ្មែរក្រោមនៅក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសក្តីប៉ុន្តែកីឡាករអុំទូកនេះមិនមែនសុទ្ធតែជាខ្មែរក្រោមនោះទេគឺមានទាំងជនជាតិខ្មែរនិងខ្មែរអ៊ីស្លាមខ្មែរអ៊ីស្លាមម្នាក់គឺជាកីឡាករចំណុះទូកងខ្មែរកម្ពុជាក្រោមមានជ័យបានបង្ហាញក្តីសប្បាយរីករាយនៅពេលសួរថាតើយល់បែបណាចំពោះការអុំទូកឲ្យទូកងខ្មែរក្រោមបើទោះជាយ៉ាងណាខ្មែរអ៊ីស្លាមរូបនេះមានផលវិបាកតែមួយគត់គឺការបរិភោគអាហារខុសពីជនជាតិខ្មែរក្រោមអត់ពិបាកទេគាត់ថារីឯសម្រាប់ខាងគាត់ក៏រៀបចំឲ្យយើងដែរអ្វីដែលយើងហូបអត់បានយើងប្រាប់គាត់តាមហ្នឹងក៏រៀបចំហូបឲ្យម្ហូបឲ្យយើងហូបដែរកីឡាករម្នាក់ទៀតគឺជាជនជាតិខ្មែរឈ្មោះប៉ាត់នីគឺជាកីឡាករអុំនៅបន្ទាប់ពីអ្នករាំក្បាលទូកហើយលោកពេញចិត្តក្នុងការចូលរួមអុំទូកជាមួយខ្មែរក្រោមលោកអះអាងថាលោកគឺជាអតីតអ្នកនេសាទដែនសមុទ្រនៅស្រុកព្រៃនប់ខេត្តព្រះសីហនុទូកងខ្មែរកម្ពុជាក្រោមមានជ័យគឺជាទូករបស់វត្តសាមគ្គីរាំងសីមានជ័យស្ថិតក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញជាទូកនិងជាវត្តរបស់ជនជាតិខ្មែរក្រោមមកពីទឹកដីកម្ពុជាក្រោមបច្ចុប្បន្នជាទឹកដីភាគខាងត្បូងរបស់ប្រទេសវៀតណាមព្រះបរមីបូជាប្រធានគណៈកម្មការទូកងខ្មែរកម្ពុជាក្រោមមានជ័យលោកប៊ុនមនីអះអាងថាទូកងខ្មែរកម្ពុជាក្រោមនេះមិនបានទទួលការឧបត្ថម្ភពីមន្ត្រីធំឬអិសរាជជនណាឡើយប៉ុន្តែអ្វីដែលទទួលបានការឧបត្ថម្ភទាំងថវិកានិងម្ហូបអាហារគឺបានមកពីពលរដ្ឋខ្មែរទូទាំងពិភពលោកបើទោះបែបនេះក្តីលោកប៊ុនមនីអះអាងថាទូកងខ្មែរកម្ពុជាក្រោមមានជ័យមិនមានការប្រកែកក្នុងការទទួលយកជំនួយពីមន្ត្រីរដ្ឋាភិបាលឬអាជ្ញាធរឡើយគឺមានតែការស្នើសុំលោកថាកន្លងមកគណៈកម្មការទូកងខ្មែរក្រោមក៏ធ្លាប់ធ្វើលិខិតដើម្បីស្នើសុំថវិកាខ្លះពីមន្ត្រីធំដែរប៉ុន្តែមិនមានការឆ្លើយតបនោះទេហេតុនេះគណៈកម្មការទូកមានតែសង្ឃឹមលើជនជាតិខ្មែរទាំងនៅក្នុងនិងក្រៅប្រទេសខ្ញុំបាទផែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington
បាទលោកនាងជាទីមេត្រីស្របពេលដែលអ្នកអុំទូកកំពុងតែញាប់ដៃចែវទូកអុំទូកនៅពិធីប្រណាំងទូកហើយសមត្ថកិច្ចកំពុងតែពង្រាយការពារសន្តិសុខឯណោះសកម្មជនព្រៃឈើរកឃើញថាក្នុងមួយថ្ងៃឈ្មួញជួញដូរឈើខុសច្បាប់សម្រុកដឹកឈើចេញពីជួរភ្នំក្រវាញឆ្លងកាត់ច្រកតនហុនខេត្តកំពតទៅប្រទេសវៀតណាមមិនតិចជាង100ម៉ែត្រគីបឡើយបាទបាត់ល្មើសព្រៃឈើនេះគឺអាចធ្វើទៅបានគឺដោយការមានសហការជាប្រព័ន្ធក្រោមរូបភាពអំពើពុករលួយរវាងឈ្មួញមន្ត្រីជំនាញផ្នែកបរិស្ថាននិងអង្គការដែលអនុវត្តគម្រោងលើការអភិរក្សព្រៃឈើបាទប្រធានអង្គការប្រឆាំងនឹងអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិនិងការពារសិទ្ធិពលរដ្ឋលោកជាហ៊ានវាតម្លៃថាឈើប្រណិតនៅតាមជួរភ្នំក្រវាញចាប់ពីខេត្តពោធិ៍សាត់កំពង់ស្ពឺនិងខេត្តកោះកុងអាចនឹងត្រូវរលាយក្នុងរយៈពេល3ឆ្នាំទៀតយ៉ាងយូរលោកថាសប្តាហ៍ថ្ងៃនេះឈើប្រណិតរួមមានធ្នង់នាងនួននិងក្រញូងជាដើមនោះត្រូវបានគេកាប់បំផ្លាញជិតផុតពូជអស់ទៅហើយនៅតាមជួរភ្នំក្រវាញនោះលោកអះអាងថាអ្នកដែលនៅពីក្រោយនៃការកាប់បំផ្លាញនេះគឺជាមន្ត្រីកងរាជអាវុធហត្ថនៅក្នុងខេត្តកំពង់ស្ពឺនិងមន្ត្រីឧទ្យានុរក្សនៃមន្ទីរបរិស្ថានខេត្តពោធិ៍សាត់ជាដើមមន្ត្រីជំនាញរូបនេះបន្តថាឈើដែលកាប់បានតាមរយៈការជួលឲ្យប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននឹងកាប់គឺត្រូវប្រមូលដឹកនាំចេញពីតំបន់ចំនួន3រួមមានច្រកអូត្រាវនិងច្រកជាំស្ថិតនៅក្នុងខេត្តពោធិ៍សាត់និងខេត្តកោះកុងនៅមានច្រកសំខាន់មួយទៀតគឺដឹកចេញពីឃុំចំបក់ស្រុកភ្នំស្រួយកំពង់ស្ពឺអនុផលព្រៃឈើទាំងនេះត្រូវដឹកចូលទៅប្រទេសវៀតណាមតាមច្រកតនហុនខេត្តកំពតដែលមានជនជាតិវៀតណាមឈ្មោះថាសឺសត្រូវជាកូនប្រសាររបស់មន្ត្រីកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺជាអ្នកឈរជើងទិញរបាយការណ៍របស់អង្គការប្រឆាំងអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិនិងការពារបរិស្ថានសិទ្ធិពលរដ្ឋបង្ហាញថានៅក្នុងមួយថ្ងៃអនុផលព្រៃឈើទាំងនេះត្រូវដឹកជញ្ជូនយ៉ាងតិចណាស់ក៏100ម៉ែត្រគីបដែរចូលទៅប្រទេសវៀតណាមបាទលោកនាងជាទីមេត្រីលោកនាងទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុនណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា